ពូដូចអត់ដឹងធ្វើម៉េចឲ្យមនុស្សបានយល់អ្វីដែលពូចង់និយាយហ្នឹងថានេះជាហ្គេមគិតហេតុផលរបស់អារម្មណ៍គិតហេតុផលរបស់អារម្មណ៍អញ្ចឹងធ្វើអីក៏ដោយត្រូវកុំឲ្យច្រឡំក្នុងអារម្មណ៍នោះអារម្មណ៍យល់នោះយ៉ាត់ច្រឡំមនុស្សគឺវិញ្ញាណទៅច្រឡំថាសបកតែពឹបឡើងក្នុងអារម្មណ៍ដាក់សបកទៅមុនច្រឡំបាត់មនុស្សគឺវិញ្ញាណដល់ពេលចាប់ផ្ដើមគិតគឺក្នុងអារម្មណ៍ហ្នឹងគឺវិញ្ញាណទៅមុនកុំឲ្យយកសបកទៅមុនតែក្នុងអារម្មណ៍សបកទៅមុនច្រឡំអារម្មណ៍បាត់ចូលគណៈបព្វជិជនឯងចេញចុះទៅគេលោកបានប្រយោជន៍អូហែងសបកយល់អត់ហែងសបកហែងមានខ្លួនចេញពីអត់ខ្លួនទៅនោះឲ្យតែនិយាយមនុស្សគឺចាប់ផ្ដើមពីវិញ្ញាណទៅទោះបីយើងឃើញសបកអីក៏ដោយប៉ុន្តែក្នុងអារម្មណ៍យល់របស់យើងគឺចាប់ផ្ដើមពីវិញ្ញាណទៅបានត្រូវហ្គេមគិតហាត់ផលរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមគិតហាត់ផលរបស់អារម្មណ៍កុំឲ្យច្រឡំអារម្មណ៍ឲ្យសោះច្រឡំក្នុងអារម្មណ៍យើងហ្នឹងតើយើងច្រឡំអារម្មណ៍ថាយើងជាសបកចេញតែប៉ាគិតទៅខុសបដ ாய் យល់ហើយតើដាក់បិបថាមនុស្សថាអីថាទៅបណ្ណអារម្មណ៍ត្រូវទាញមកគឺមនុស្សគឺវិញ្ញាណដល់ពេលវិញ្ញាណវានឹកឃើញអាវិញ្ញាណនោះវាស៊ីអត់កើតហ៎វិញ្ញាណស៊ីអីក៏មិនកើតកាន់អីក៏មិនកើតហើយហែងទៅចូលគណៈបព្វជិជនហ្នឹងអូចង់បានប្រយោជន៍នេះប្រយោជន៍នោះអូហែងសបកអូហែងមានខ្លួនយល់ហើយនេះជាហ្គេមគិតហេតុផលរបស់អារម្មណ៍ជាហ្គេមគិតហេតុផលរបស់វិញ្ញាណកុំអោយច្រឡំហេតុផលនោះច្រឡំហេតុគឺពីសបកនោះមកខុសបដ ாய் ក្នុងអារម្មណ៍ឯងដោយអារម្មណ៍ឯងបោកលេខចឹងណាឯងដាក់សបកមុនហើយបោកក្នុងអារម្មណ៍អីហ៎ឯងដាក់វិញ្ញាណមុនបានត្រូវវិញ្ញាណនោះឯងនឹកគិតមើលនឹកឲ្យយល់គិតនឹងនឹកយល់គឺជាខ្សែកម្លាំងឲ្យប្រើជាដឹងកម្លាំងសុទ្ធទៀតមិនមែនកម្លាំងធាតទៀតអញ្ចឹងប៉ះអីអត់បានទេយល់ឡជាហ្គេមគិតហេតុផលរបស់អារម្មណ៍ជាហ្គេមគិតហេតុផលរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ដូច្នេះហ្គេមនេះជាហ្គេមគិតហេតុផលរបស់អារម្មណ៍អញ្ចឹងក្នុងអារម្មណ៍ហ្នឹងកុំឲ្យដាក់ច្រឡំណាដាក់អារម្មណ៍ច្រឡំថាមនុស្សគឺសបកចាច់យ៉ងបណ្ដោយដាក់ក្នុងអារម្មណ៍មកអើគាត់តែដឹងគិតឲ្យយល់ថាវិញ្ញាណនឹងຕົកមាននៅក្នុងខ្លួនមនុស្សហ្នឹងក្នុងសបកហ្នឹងຕົកសម្រាប់ធ្វើអីថាຕົកគិតហេតុផលហ្នឹងຕົកថាគិតហេតុផលឲ្យដឹងខុសដឹងត្រូវហ្នឹងដឹងមិនគេគឺដឹងតែខ្លួនវាជាស្អីមានគោលដៅទៅណាគោលដៅទៅគាត់ដកកងຕົកបើវាមិនទាន់ចេញចាក់កងຕົកទេវាត្រូវដឹងត្រូវគិតឲ្យយល់ថាវាត្រូវនៅធ្វើអីយល់ហើយបើរួចដើម្បីខ្លួនឯងដើម្បីខ្លួនឯងទោះតែមានខ្លួនយល់អត់តែឯងច្រឡំទៀតហើយរួចដើម្បីខ្លួនឯងអើរួចដើម្បីខ្លួនឯងទោះមានខ្លួនយល់អត់បើអត់មានខ្លួនផងរួចដើម្បីខ្លួនម៉េចយើងកុំខ្វល់រឿងពីណាទាំងអស់យើងរួចនៅដើម្បីតែខ្លួនយើងបានហើយគ្រួសារយើងបុត្រវងថាយើងកើតមកយើងមិនមែនដើម្បីរើរឿងគេទេយើងគឺដើម្បីការពារខ្លួនថែអាសាខ្លួនអីអីខ្លួនអាតាកចាស់នេះយល់ហើយមានខ្លួនហើយសភាពមានខ្លួនរបស់បុត្រវងផ្សេងទៅសភាពមានខ្លួនរបស់ខ្ជាផ្សេងទៅសភាពមានខ្លួនរបស់គ្រូសភាពផ្សេងទៅសភាពមានខ្លួនរបស់យេស៊ូផ្សេងទៅ
សភាពមានខ្លួនរបស់មូស្លីមផ្សេងទៅប៉ុន្តែមានខ្លួនទាំងអស់ក្នុងអារម្មណ៍វាក្នុងអារម្មណ៍វាមានខ្លួនហើយហើយឃើញគេងាប់ទៅហ៎គេងាប់ទៅគេអញ្ញែអញ្ញាយតែសវ័នណាហើយឃើញគេធ្វើចែកដីទុកក្នុងផ្ទះអីហ៎ច្រឡំហ៎វៃកូនវៃចៅមិនសមលុយធ្វើចែកដីពេលអញងាប់ទៅយាយឯងសបអីយាយឯងនឹងនងអីឃើញវិញហ៎ឲ្យច្បាស់មើលឲ្យច្បាស់ថាខ្លួនឯងជាស្អីយល់ហ៎ខ្លួនយើងជាវិញ្ញាណប៉ុន្តែពូរំលឹកឲ្យរំលឹកទៀតណាអ្វីបាត់តែយើងជាវិញ្ញាណបះអីវាមិនបានក៏ពិតមែនប៉ុន្តែវិញ្ញាណមានសលាយតនៈមានសម្បកជានិច្ចកាលអញ្ចឹងក្តៅហ៎ឈឺហ៎ដល់នរក់ទៅប្រែឈឺហ៎ដូចតែហើយសង្ហើយហ្នឹងហើយក្លិនបាយមែនតើណាគេកាប់បាយមិនក្បတ်ឈឺហ៎អ្វីបាត់តែហើយជាវិញ្ញាណប៉ុន្តែហើយមានសលាយតនៈនេះមានសម្បកនេះរហូតយល់ហើយអញ្ចឹងទៅសោយទុកនោះដឹងតាមសបនោះយល់ហើយដឹងតាមទ្វារនោះឈឺហើយគិតទៅវិធីរំដោះទុកឬវិធីដោះស្រាយបញ្ហាមិនលោតស្ពានជួយវាទេយល់ហើយមិនទៅទិញឆ្នាំមកលេបឆ្នាំសម្រាប់ខ្លួនទេដោះស្រាយបញ្ហាមិនចង់ទេបពុតថាចាក់មួយថ្ងៃ100លំពេងចាក់100ឆ្នាំអត់ដោះស្រាយបញ្ហាបានទៅគឺតើចេញចាក់កងទុកហ៎យល់ទេកុំចង់មកលេបឆ្នាំសម្រាប់ខ្លួនកុំចង់ទៅលោតទឹកស្ពានជួយវាដើម្បីបញ្ចប់បញ្ហាអឺបញ្ចប់ឡើយហ៎យល់ទេអានោះអារបៀបរបស់មនុស្សល្ងឹតទេវាគិតអីមិនយល់វាបញ្ចប់បញ្ហាចង់បពុតថាសត្វត្បាក់លោកសត្វជាប់តាក់អន្តៈរបស់កម្មនោះគេរៀបចំមកនោះកងទុកនោះហើយចេះដោះកងទុកនោះអត់ដោះកងទុកដំបងដៃទៅដោះតិថិយល់ទេដោះតិថិគឺដោះអារម្មណ៍យល់ហើយនឹងដោះឧបាទានដោះឧបាទានគឺដោះអារម្មណ៍ពណ៌ត្រូវអាមួយអារម្មណ៍យល់អារម្មណ៍យល់ឲ្យបានសមាតថេហើយបានដោះឧបទានអារម្មណ៍ពលត្រូវគេកាប់ឲ្យឈឺឯនោះយើងលោកិយចិត្តគេកាប់ទៅឈឺយល់ហ៎លោកិយចិត្តដល់ពេលលោកុត្តរចិត្តកាប់ដាច់ដាច់បាត់នឹងអត់ឈឺទេយល់ហ៎នឹងលោកុត្តរចិត្តឥឡូវគិតឲ្យស្រួលបើទៅនៅរស់ក្នុងលោកិយនឹងជាលោកិយចិត្តជាសត្វអនាតានឹងដើម្បីអីបើមានការងារធ្វើដើម្បីជាប្រយោជន៍របស់គេសុំមកវិញតែតម្លៃម្យ៉ាងទេមានតម្លៃសមនឹងយើងលះបង់យើងលះបង់អើអានឹងនៅទៅនៅទៅនៅរស់ក្នុងលោកិយចិត្តទៅប៉ុន្តែបើរស់ដើម្បីខ្លួនឯងត្រូវគិតឲ្យយល់ដើម្បីខ្លួនឯងទោះមានខ្លួនយល់ទេយត្តគិតខោមុនគេគឺគិតមនោមុនមនោសច្ចរិតមុនហើយបានកាយសច្ចរិតបានសកម្មភាពយល់ទេសកម្មភាពហើយបានវិចារវិចារក៏បានសកម្មភាពក៏បានអាពីរហ្នឹងអាណាមុនក៏បានដែរប៉ុន្តែអាពីរហ្នឹងសកម្មភាពតាមកាយនិងវិចារហ្នឹងត្រូវនាំមកដោយសកម្មភាពតាមផ្លូវមនោយល់ទេស្អីក៏ដោយត្រូវចេញដេប៉ាចេញចាប់ដើមដេប៉ាហ្នឹងចេញចាប់ដើមពីវិញ្ញាណគិតនឹងទ្វាខួរនោះមុនគេអានោះយល់ហ៎តែចេញទៅពីសបកទៅខុសហ៎ចេញពីសបកទៅត្រូវប្រយោជន៍ប្រយោជន៍ឲ្យសបកនោះគិតខុសហើយចេញទៅមុនគេតំបងដៃពីអត់ខ្លួនទៅពីវិញ្ញាណវិញ្ញាណមិនខ្លួនណាវាជាកម្លាំងសត្វឲ្យប្រាយដឹងកាន់កម្លាំងធាតអត់បានមួយសោះកម្លាំងសត្វទៅកាន់អីហាទៅលើកតុកលើកទូលើកអីលើកឆ្នាំងលើកចានយកមាសយកពេជ្រអីបាន
ដល់ពេលឯងគិតយល់ទៅនំណាដល់ពេលឃើញគេតារាមមាសតារាមពេជ្រតារាមតំណែងតារាមទួលនទីដូចជាចង់សោចឃើញវាវិញហ៎វិញហ្នឹងគឺមោហៈយល់ហើយសត្វនៅក្នុងអវិជ្ជានៅក្នុងអវិជ្ជាអវិជ្ជាបញ្ញាសង្ខារានោះសង្ខារាបញ្ញាវិញ្ញាណនោះអវិជ្ជានោះអវិជ្ជានឹងប្រែមកថាម៉េចថានៅក្នុងឈួតសត្វវាឈួតទេយល់ទេវិញ្ញាណវាច្រឡំថាខ្លួនវាជាសត្វវាច្រឡំថាមានខ្លួនជាសត្វច្រឡំថាខ្លួនវាជាសត្វហ្នឹងច្រឡំថាមានខ្លួនយល់ទេតាមប៉ិតអត់ខ្លួនទេវិញ្ញាណគឺជាខ្សែកម្លាំងហើយប្រែជាដឹងអើខ្សែកម្លាំងហើយប្រែជាដឹងតើខ្សែកម្លាំងសុទ្ធហ្នឹងប្រែជាដឹងលើកអីកាត់ហ៎លើកកៅអីលើកតុកលើកទូលើកអីកាត់ហ៎សមោលសមោលហ្នឹងឧទាហរណ៍លើកអីក៏មិនកាត់ដែរហើយបើប្រឹងលើកគឺមានន័យថាគឺមានន័យថាវាមកវិញវាលើករហូតវាប្រើកាយឲ្យលើកគ្នាចង់ងាប់ចង់រស់ហ៎លើកយកទៅធ្វើអីលើកយកមកឲ្យអញហើយអញនឹងជាស្អីអញនឹងជាវិញ្ញាណហើយឃើញស្គួតដែរស្គួតយល់ហើយមោហៈនោះឲ្យតែមោហៈឲ្យมันបាច់ចំណាយលុយអមរាទេបាច់ហែកថាទេណាមុខតែបានតែហែកថានោះឲ្យអាហែកថានោះសំមានខ្លួនណាស់យល់ហើយបាច់ហែក៏បានដែរបានធ្វើស្ដេចចាក់នោះហើយនៅឋាននរកនោះហើយហើយពីណាតតវ៉ាយើងគាត់ថាអង្គការសិទ្ធិមនុស្សអីបើវាដូចតែយើងដែរអង្គការសិទ្ធិមនុស្សគេតតវ៉ាឲ្យថាហេយកមនុស្សមកលេងសោចអីទៅនរកទៅប្រែតអីអញ្ចឹងហេគ្មានមនុស្សឯណាយល់ឡាមានតែខ្សែកម្លាំងឲ្យប្រៃដឹងហ្នឹងវាភ្លើវាតាមានន័យថាវាគិតហេតុផលរោមើលថាខ្លួនមានចិត្តស្អីមិនឃើញតាវាភ្លើវាតាយល់ហើយអញ្ចឹងມັນហ្គេមហ្នឹងជាហ្គេមបញ្ញាហ្នឹងហ្គេមគិតហេតុផលរោមើលថាខ្លួនអញជាស្អីអវិជ្ជាបញ្ញាសង្ខារាអវិជ្ជាជាស្អីតាមប៉ិតអវិជ្ជាហ្នឹងជាអញ្ញត្តិជាអ្វីដែលយើងទៅរកអញ្ញត្តិហ្នឹងគឺអ្វីដែលយើងទៅរកអញ្ញត្តិហ្នឹងគឺស្អីគឺអញបងនឹងញាត់ញាត់គឺជាស្អីញាត់គឺជាលេខិតតវ៉ាតវ៉ារឿងអីពីណាអ្នកតវ៉ាមិនអញយល់ទេអញ្ចឹងហើយញាត់នឹងចោលទៅនៅសល់ដល់យើងយល់ហើយអញអ្នកតវ៉ាអញ្ចឹងអវិជ្ជានឹងរកអីរកអញហ្នឹងយល់ទេកងបដិចសមុបាទអញ្ញត្តិអវិជ្ជាគឺអញ្ញត្តិអញហ្នឹងដែលវិញ្ញាណត្រូវគិតរកថាតើអញជាស្អីដែលយើងនិយាយថាអញទៅណែអញទៅនោះនេះអញជាស្អីយល់ទេចំណោតដោះកងទុកអញ្ញត្តិអញតើអញជាស្អីដល់ពេលយើងដឹងថាអញគឺជាវិញ្ញាណយល់ទេព្រោះយើងស្ដាប់ធម៌យល់យើងថាអញជាវិញ្ញាណទោះបីយើងនិយាយថាអញចេះអញចោះអញអីមិនក៏ដោយក្នុងអារម្មណ៍យល់របស់យើងគឺអញគឺជាវិញ្ញាណយល់ទេទោះបីអញនិយាយថាហែងអញនិយាយថាចិត្តហែងចិត្តរបស់ហែងក៏នៅតែមិនមែនចិត្តរបស់ហែងទេគឺទាំងពីរហ្នឹងចិត្តរបស់ហែងហ្នឹងគឺចិត្តហ្នឹងហើយជាហែងអត់មានច្រឡំទេយល់ទេដូចយើងស្គាល់ភ្នំហ៎ក្នុងអារម្មណ៍យើងភ្នំប៉ុណ្ណាហើយដបូកប៉ុណ្ណាដល់ពេលគេនិយាយថាដបូកប្រហែលភ្នំណាអាចយើងដឹងណាគេនិយាយថាចិត្តរបស់មីនុងចិត្តរបស់មីនុងយើងដឹងភ្លាមមីនុងច្រឡំមនុស្សមានចិត្តមួយមានមីនុងមួយប៉ុន្តែអញនិយាយចំដែរប៉ះអត់ច្រឡំទេយល់ហើយយើងនិយាយចំដែរប៉ះអត់ច្រឡំទេយល់ហើយធ្វើបន់ចេះទៅយើងទៅធ្វើបន់ណាបានតានេះបាននោះជាប៉ែនោះច្រឡំមិននោះជាប៉ែនោះមានខ្លួនមួយណោះយល់ទេដល់ធ្វើបន់ឡើងឋានសួគ៌ចេះចុះថែរសាសិលយើងកុំឲ្យដាច់កុំឲ្យអីណាមានខ្លួនទេអី
ហេមានខ្លួនទេអីគ្រាន់តែនិយាយចេញមកគឺភ្លើហ្មងដឹងថាភ្លើហ្មងហេតុអីបានយើងដឹងព្រោះយើងគិតដឹងថាវានឹងមានខ្លួនមួយហើយហើយអាខ្លួននឹងកើតនៅពេលណានោះកើតនៅពេលភាសាមកប៉ះខ្ទប់នឹងទ្វារភាសាភ្នែកប៉ះខ្ទប់រូបតាជាប៉ះខ្ទប់សលេងចមោះប៉ះខ្ទប់ក្លិនណាតប៉ះខ្ទប់រសជាតិហើយនឹងកាយប៉ះខ្ទប់ផលតពៈនៅពេលដែលភាសាហ្នឹងមកប៉ះខ្ទប់នឹងទ្វារវិញ្ញាណដឹងភាសានោះជាអារម្មណ៍ដោយសារវិញ្ញាណដឹងភាសានោះជាអារម្មណ៍អារម្មណ៍អញ្ចឹងអារម្មណ៍មានខ្លួនជាសត្វហ្នឹងកើតនៅលើផ្លូវអារម្មណ៍អញ្ចឹងបានអារម្មណ៍ពលត្រូវយល់ទេអារម្មណ៍ពលត្រូវមានខ្លួនជាសត្វយល់ទេប៉ុន្តែអារម្មណ៍គិតយល់យល់ទេស្ដាប់ធម៌យល់អារម្មណ៍ពលត្រូវចាំដល់ពេលជួបព្រះសិអាមេត្រីទៅយល់ទេអានឹងចញ្ចាកងទុកទៅអារម្មណ៍ពលត្រូវនឹងយើងនៅតែមានអញឯងយល់ទេប៉ុន្តែអារម្មណ៍យល់អត់ទេអារម្មណ៍យល់គឺអីបញ្ញាយល់នឹងយល់អីយល់ហេតុយល់ផលនោះហើយយល់ទេអារម្មណ៍យល់មិនដឹកមុខយល់ទេដឹកមុខអីដឹកមុខអារម្មណ៍ពលត្រូវដល់ពេលអញ្ចឹងអារម្មណ៍ពលត្រូវទាំងអស់វាត្រូវកាត់បន្ថយកាត់បន្ថយមកនៅត្រឹមសេចក្តីត្រូវការយល់ហើយទោះបីរួមភេទរួមអីត្រឹមប្រពន្ធត្រឹមប្តីកាអីវាអត់មានតណ្ហាផងពួកយើងជាមនុស្សវាត្រូវអញ្ចឹងហើយយល់ហើយប៉ុន្តែទោះបីយើងត្រូវការយ៉ាងណាក៏ដោយអត់មិនវិញអត់មិនវិញអាធំជាងគេគឺអត់មិនវិញហ្នឹងព្រោះ game នេះជា game បញ្ញារបស់វិញ្ញាណវិញ្ញាណទៅគិតហេតុផលឲ្យដឹងថាខ្លួនឯងជាស្អីហើយចេញនៅដេប៉ាចេញដំណើរពីខ្លួនឯងទៅគឺថារឿងអីទាំងអស់គឺចាប់ផ្ដើមពីគិតទៅមុនមโนសច្ចរិតមុនយល់ទេមโนសច្ចរិតកាយសច្ចរិតវិច័យសច្ចរិតអាហ្នឹងបាត់ទៅសួរយល់ទេកាយសុចរិតវិជ័យសុចរិតហ្នឹងបានមកពីណាថាបានមកពីមโนហើយដើម្បីឲ្យមโนសុចរិតបានតើតែមโนហ្នឹងអត់អញយល់ហើយតែមโนមានអញទុច្ចរិតហ៎យល់ហើយគិតទៅគិតមកអត់មានអញផងជាអញផងហ្នឹងណាកុំចង់លួចហ៊ីអញកេងចំណាញ់គេយកមកឲ្យអញអីវាអត់មានយល់ទេថាអញហ្នឹងហើយយើងនិយាយអញ្ចឹងហើយប៉ុន្តែក្នុងអារម្មណ៍យល់របស់យើងយើងនៅតែជាវិញ្ញាណហ្នឹងយល់ទេអញទៅស៊ីបាយតាមពិតអញគឺជាវិញ្ញាណវិញ្ញាណស៊ីបាយកើតហ៎សបកស៊ីទេយើងថាអញទៅស៊ីបាយក៏នៅក្នុងអារម្មណ៍យល់របស់យើងថាសបកទេស៊ីមិនអញស៊ីទេយល់ទេមានន័យថាម៉េចមានន័យថាអត់វិញអត់មោហៈយល់ទេគ្រប់ទង្វើទាំងអស់អត់មានមោហៈតែនរោមិនបានបើវាអត់មានខ្លួនផងយល់ទេវាដឹងត្រូវហើយអរិយបុគ្គលសុធវិយល់ទេបញ្ញានាំសត្វត្រង់ពីឋាននៅលោកហ្នឹងឋាននៅលោកនឹងគឺសបកទេមនុស្សយល់ទេប៉ុន្តែវិញ្ញាណនឹងមកពីគ្រប់ឋានគឺសបកជាមនុស្សនឹងគឺថាដូចរត់ត្រង់ភ្លឹងទៅសុខទិវាហ្មងមិនបាច់សំសំបិនសំកសលតិចតួចឡើងទៅឋានសួគ៌ជាន់ទី1ឋានទេវតាជាន់ទី2ទី3ហោគ្រាន់ដល់ហ៎ហោ fly ណាដូចរត់ហ្មងតើដេញសបកតែម្ដងយល់ទេហើយសុធវិបើថាត្រូវការចង់មកចាប់ជាតិព្រោះត្រូវការងារត្រូវធ្វើអានឹងទៅទៀតទៅយល់ទេរឿងច្រេមច្រមនៅចោះចតកណ្ដាលផ្លូវអីនៅឋាននេះឋាននោះអីខ្ជិលហ៎យល់ទេទេវតាជាន់ទី1ទី2អីសំចោះសំឡើងភ្លុកទៅក្រោមវិញឡាយល់ទេ
អញ្ចឹងបានបញ្ញាហ្នឹងនាំសັດត្រង់មកបញ្ញានាំសັດត្រង់ទៅលើមកយល់ហើយកតញ្ញូជាធัวមេវងហ៎នាំសັດហ្នឹងទៅលើមកអកតញ្ញូជាធัวមេវងនាំសັດច្បល់ច្បល់អាចទៅក្រុមទៅលើទៅក្រុមទៅលើចាំបែចាំមកវាទៅសួរជូនកាត់ទៅដល់ណាប៉ុន្តែមិនថាទៅថេណាយល់ហើយនៅរក់នៅបាក់ទ្វាណាហើយយើងតពល់ទៅអរិយសច្ចៈទី1អរិយសច្ចៈទី1នឹងស្អីថាវាអត់មានខ្លួនសម្រាប់សោះសោះយល់ហើយដល់ពេលអញ្ចឹងរក់នៅដើម្បីខ្លួនមិនយល់ហើយអញ្ចឹងជីវិតវាអត់ណីអរិយសច្ចៈទី1ជីវិតអត់ណីហើយរស់នៅដើម្បីខ្លួនមិនហ่าសបកមួយនឹងវិញ្ញាណមួយណាឯណាខ្លួនរស់នៅដើម្បីខ្លួនឈួតទេហើយយល់ហើយឥឡូវអញគិតមើលរបស់ដែលអត់មានជីវិតរបស់ដែលអត់មានវិញ្ញាណនៅពីក្នុងអត់មានជីវិតហ្នឹងមានន័យថាអត់មានវិញ្ញាណនៅពីក្នុងរបស់ដែលអត់មានវិញ្ញាណនៅពីក្នុងយើងដែលមានវិញ្ញាណនេះអ្នកគិតឲ្យឲ្យរបស់ហ្នឹងគិតឲ្យម៉ូតូគិតឲ្យកង់គិតឲ្យចានគិតឲ្យឆ្នាំងគិតឲ្យអីអីអីសពគ្រប់ទាំងអស់អាណាមានតម្លៃប៉ុណ្ណាអាណាមានតម្លៃប៉ុណ្ណាដីមានតម្លៃប៉ុណ្ណាអាណាមានតម្លៃប៉ុណ្ណាយើងអ្នកគិតឲ្យយល់ហើយហើយយើងនេះមិនមែនជាអត្តាណាមិនមានខ្លួនជាសត្វណាយល់អត់យើងគ្រាន់តែជារបស់មួយដែលមានវិញ្ញាណតាគេអត់គិតឲ្យយើងទេព្រោះអារបស់អត់វិញ្ញាណអារបស់ដែលមានវិញ្ញាណអ្នកគិតឲ្យដល់ពេលរបស់ហ្នឹងវាមានវិញ្ញាណគឺអារបស់ហ្នឹងវាគិតខ្លួនវាយល់ហើយហើយគិតខ្លួនវាហើយយត់លំអៀងលំអៀងគឺមានខ្លួនណាហើយជាវិញ្ញាណទេហើយគិតពីសម្បកហើយហ្នឹងជារបស់មួយដែលមានវិញ្ញាណយល់ហើយហើយចូលបើអត់មានការងារឯផងហ្នឹងហាបើគិតឲ្យគេត្រូវរហូតគិតឲ្យចានគិតឲ្យឆ្នាំងអាឆ្នាំងបែកមាត់បែកអីហើយគាត់ចោលហើយលើប្រើការលែងកាត់ហើយគិតឲ្យគេត្រូវរហូតស្បែកជើងកាចាស់ហើយស្អីគ្មានបានកាយទេពេចអីនឹងស៊ីមិនដាច់គាត់ចោលហើយមានបានកាយគិតត្រូវទាំងអស់ដល់ពេលគិតមកខ្លួនឯងលំអៀងគឺថាមានតែធំអាចមួយគត់អោបឡើងពេញពោះហើយយីពីអូជីជន់គេថាខ្លួនឯងនោះថាសបកនោះមានតម្លៃណាស់បើគិតមកខ្លួនឯងលបៀងខ្លួនឯងមានស្អីខ្លួនឯងជាវិញ្ញាណមួយហ្នឹងទៅគិតនឹងទ្វាខួរទៅឃើញអាសបកហ្នឹងវាមានប្រយោជន៍អីអាដូចធុងអាចចឹងញាត់តែអាចរាល់ថ្ងៃមានបានកាយអាហ្នឹងហើយជីវិតអត់ន័យហ៎អរិយសច្ចៈទី1ហ៎បាល់ត្រូវអរិយសច្ចៈទី1ហើយគឺលោកអាគឺចាក់សោអាលែងទៅនរោអាយល់ហើយអរិយបកុលថ្នាក់ទី1សោតាបកុលស្លាប់ធរយល់យល់ហើយអរិយបកុលគឺបាត់ទ្វានរោនេះអរិយបកុលហ្នឹងដែរបួសទៅជាសង្ឃហៅអរិយសង្ឃនោះបើវាអរិយសង្ឃវាទេសនាបានហើយយល់ហើយព្រោះវាពាល់ទៅអរិយសច្ចៈទី1ហើយវាយល់ធរហើយអាខ្ជាថាយៈក៏និយាយធរបានដែរវាចេះហើយចាំតើវាមិនយល់ណាវាគឺជាវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណយល់យល់ហើយអញ្ចឹងមិនអញនិយាយថាអើយៈក៏និយាយបានដែរប៉ុន្តែយៈយល់អត់យៈបានដឹងណាដឹងតំណាធរនោះអត់ដែលហៅថាដឹងមិនយល់អញ្ចឹងយៈវាយល់អត់ស្រួលស្ដាប់ថាណាក៏និយាយធរបានដែរឲ្យទៅយល់យល់ហើយហើយអាខ្ជាយល់ហើយហើយមិនលឺវានិយាយទេហើយតសែមសានិយាយណាស់ខ្ជាក៏និយាយដែរថាបួសរៀនធម៌វិន័យសិក្សាត្រៃសិក្ខាអីនោះឲ្យចេះឲ្យចាំវាអត់មានយល់ទេវាមានតែចេះឲ្យចាំអភិធម៌នឹងចេះប្រមាណនោះអានោះចេះទេមិនយល់ទេយល់ទេចិត្តមានប្រមាណដួងប្រមាណអីនោះចាំទេយល់ទេចេះចាំអត់មានតែយល់បើយល់ភ្ញាក់រត់ងាប់
យល់ហើយដឹងថាប្រពុតប្រាប់ប្រាប់យើងពីរឿងអីយោរត់ងាប់វារាល់ថ្ងៃអត់មានយល់ទេមានតែចេះហើយនឹងចាំអញរាល់ថ្ងៃអញប្រាប់ថាក្នុងអារម្មណ៍យល់របស់អញអញថាសុខខ្មែរទាំងអង្គទាំងកូនសិស្សទាំងលោកគ្រូអញថាមិនឲ្យមានបាយស៊ីទេអ្ហាវៃវាទៅសុំស្រូវអញទៅសុំស្រូវដល់បីយកបាយស៊ីគ្រូចេះហើយចាំហ្នឹងគាត់ណាប់ទេចំណេះដឹងចេះចាំហ្នឹងទៅក្បាលសិស្សធួនក្បាលសិស្សគ្រូហ្នឹងឲ្យភិក្ខុណាឲ្យភិក្ខុអាចទេចេះចាំចេះចាំចេះចាំគ្មានយន្តយល់មួយវាអត់ទាំងស្គាល់យល់ផងអពរិនអភិធម្មថ្ងៃអត់ស្គាល់អត់ស្គាល់យល់ផងយល់វាតំណាហេតុផលយល់ហើយតំណាហេតុផលទៅម្ពិញយោទៅម៉េចទៅជុំរាប់បានលោកឯហ្នឹងហើយទៅដល់ម្ពិញតំណាហេតុផលទៅរួចហេះទៅមិនរួចទេតំណាកម្មបង្កើតលោកីតំណាហេតុផលយើងយល់មើលតាហេតុនឹងផលហ្នឹងវាស៊ីគ្នាអត់យល់ហើយគេថាអញរាល់ថ្ងៃហ្នឹងហ៎មិនធោះបពុតទេធោះព្រំយល់ទេបើធោះព្រំយើងនិយាយតែបើធោះព្រំអញគិតទៅយល់យល់យល់អីយល់តំណាហេតុនឹងផលវាត្រូវគ្នាអញ្ចឹងព្រំនឹងបពុតតែមកថាយល់ទេត្រាស់ដឹងហើយបើអញថាអញថាអញអត់ត្រាស់ដឹងទេអញមកបំភ្លឺធោះបពុតហ្នឹងធំដែលដែលបពុតត្រាស់ដឹងឡើងវិញទេដល់វាថាអត់ទេព្រោះថ្ងៃហ្នឹងធម៌ប្រពុតនៅខាងវាធម៌អញនឹងធម៌ព្រំទេហើយបើធម៌ព្រំមានន័យថាហើយគិតហេតុផលទៅឃើញថាត្រូវអញ្ចឹងព្រំនឹងត្រាស់ហើយព្រំនឹងប្រពុតហីហើយកុំលើកតម្កើងអញដល់ប៉ុណ្ណឹងពេកអាចវាថាធម៌ព្រំអើធម៌ព្រំអញស្ដាប់ទៅត្រូវត្រូវហេតុត្រូវផលអញ្ចឹងព្រំនឹងត្រាស់ដឹងហើយហេហើយលើកតម្កើងអញពេកហើយថាជាអើវាធัวវានឹងដឹងធัวស្អីទេប្រពន្ធក៏អត់ដែរប្រពន្ធប្រាប់ពីដំណើរធម្មជាតិឲ្យយើងយកមកគិតហេតុផលនោះឃើញចុងមែនអត់ប្រពន្ធអត់មានថាធัวនឹងរបស់ពីណាទេអត់សំខាន់ទេអាធัวនឹងរបស់ពីណាធម្មជាតិនឹងមានរបស់ពីណាឲ្យតែអ្នកណាមួយសំដែងហេតុផលទៅស្ដាប់ទៅយើងយកទៅបោកហេតុផលទៅត្រូវអ្នកណាក៏បានដែរយល់ហើយមិនប្រពន្ធក៏បានដែរឲ្យតែសំដែងធัวហ្នឹងអាហេតុផលហ្នឹងត្រឹមត្រូវធម្មជាតិក្នុងលោកនេះគឺការក្រោមហេតុនិងផលទាំងអស់អត់មាននឹងអត់ហេតុផលទេហើយជួបគ្នានឹងរឿងអីហើយមិននឹងរឿងអីថ្ងៃហ្នឹងហើយមិនរឿងអីរឿងអីថាហេតុផលទាំងអស់ប៉ុន្តែគ្រាន់តែហើយគិតមិនយល់តាយល់ឡាតំណើហ្គេមលោកកៃហ្នឹងហ្គេមលោកកៃគ្រាន់តែលឺហ្គេមលោកកៃភ្លាមហើយត្រូវដឹងថាហ្គេមហ្គេមមិនចាញ់មិនឈ្នះប៉ុន្តែហ្គេមហ្នឹងតំណើហ្គេមហ្នឹងជាតំណើសាច់រឿងយល់ឡាកុំអីអញហៅសាច់រឿងហ៎ប៉ុន្តែតួនឹងវាលេងវិជាហ្គេមជាប់តាក់ទៅទៅនរោះយល់ហើយវាដូចហ្គេមអញ្ចឹងគុំឯងហៅសាច់រឿងហើយយល់អត់បើលោកកៃហ្នឹងវាអត់មានទៅនរោះទៅប្រែទេអាតួនឹងធ្វើខុសមនោសុចរិតអីយ៉ាងម៉េចអីយ៉ាងម៉េចទៅនរោះទេអញហៅសាច់រឿងលោកកៃហើយយល់ហើយប៉ុន្តែវាមានអាលេងខុសទៅនរោះណាលេងត្រូវទៅសួនណាចេញចាក់កុំទុកបានហ្នឹងអញហៅបាននេះហៅហ្គេមយល់ទេហ្គេមហ្នឹងតាមពិតហ៎ជាសាច់រឿងប៉ុន្តែតួលេងទៅប៉ុន្តែមានសាច់រឿងសាច់រឿងវាហ្នឹងសាច់រឿងកំសត់ណាស់សាច់រឿងហ្គេមលោកកៃហ្នឹងអញ្ចឹងហើយបានអាតួដែលត្រូវលេងក្នុងហ្គេមលោកកៃហ្នឹងណាតួចិត្តវាមានមនោសញ្ចេតនាហើយលេងរឿងហ៎លេងរឿងហែងមើលនៅក្រៅសាច់រឿងដល់មើលនៅក្រៅសាច់រឿងហែងចូលចិត្តមើលតាអាតួយល់ហើយតួខ្វះចេញណាដូចតួខ្វះចេញអាតួនឹងស្អីគេ
អាទូនឹងកំសត់ជាងគេយល់ហើយមីទូនឹងពិបាកវេទនាហើយចូលចិត្តមើលតែហ្នឹងហើយបើហែងទៅលេងហើយចង់លេងធ្វើទូនោះយល់ហើយហើយចង់លេងធ្វើទូនោះទូឯងយល់ហើយដល់ពេលសង្ហៃនឹងឯងលេងមែនតើនេះដល់លេងមែនតើចង់អាទូពិបាកអត់ចង់ឯងចង់ធ្វើទូកូនអ្នកមានមានអត់មានតួកូនអ្នកមានមាននឹងហើយទៅសួរផងទេណាផ្លូវអារម្មណ៍ខុសវាសបាយនឹងតណ្ហានោះទឹកឡើងស៊ីទៀវផ្លាំងស៊ីទៀវនោះសបាយអញ្ចឹងអត់មានទេសាច់រឿងហ្នឹងណាគឺថាតួនឹងត្រូវផ្អែមលហែមនឹងអាសាច់រឿងក្រលំបាកហ្នឹងទោះតែមានអារម្មណ៍ហ្នឹងបានរស់នៅក្នុងលោកីយ៍កើតបើមិនអញ្ចឹងទៅទៅរហន្តបាត់តើបាត់អត់មានតួនឹងអត់មានស្រួលផងហើយហើយសបាយនៅក្នុងលោកីយ៍នឹងបាក់ផងទេណាអត់មានទេដូចអញវេទនាចង់ងាប់អញគិតមើលបានទូអីណាយល់ហើយគេធ្វើបាបធ្វើអីលះហេនហាមមានអវៈអត់លុយមានអវៈកាច់មូលមានថាសពមកសម្មាបើហែងមើលសាច់រឿងអូទូនឹងសំខាន់ណាសបាយណាប៉ុន្តែដល់ពេលលេងមែនតើអញចង់ទេឲ្យតែអញគេពត់កានរត់ចោលអញអស់លីងចឹងដល់ពេលលេងមែនតើចឹងយល់ហើយអញ្ចឹងអាញាមនៅមុខចកាយហ្នឹងគឺថាសាច់រឿងមានរួចហើយហ្គេមហ្នឹងដូចរឿងតុក្កតាអញ្ចឹងតុក្កតាហ្នឹងគេសរសេររឿងមកមានរួចហើយដឹងពីណាទេសរសេរនោះក្រៅកលាប៉ាយល់ហើយវាណាសរសេរសាច់រឿងមានរួចហើយហ្នឹងដល់ព្រះពុទ្ធត្រាស់ដឹងអំពីវត្តដាក់ហ្នឹងសាច់រឿងប្រមាណភាគហ្នឹងព្រះពុទ្ធដឹងអស់ហើយយល់ហើយមកកងមកវត្តដាក់នឹងដឹងទាំងអស់ព្រះក្រោយនឹងព្រះសាមេត្រីក្រោយពីព្រះសាមេត្រីហើយផ្ទុះផែនដីដល់កាប់ក្រោយទៀតកាត់ល្ងឹតកាប់អីមិនអីទៀតប្រពន្ធដឹងទាំងអស់ដឹងរឿងមកវត្តដាក់យល់ហើយសាច់រឿងហ្គេមលោកកៃនឹងមានរួចអស់ហើយអុយក្រែនទៅវៃរុស្ស៊ីឬមិនអ៊ីរ៉ាក់ទៅវៃអ៊ីរ៉ង់ឬមិនអ៊ីស្រាអែលទៅវៃអាហាម៉ាស់នឹងមិនអាមិនកាំងទៅជួយមិនមានអស់ហើយហើយសាច់រឿងវាសាច់រឿងកំសត់ទេសាច់រឿងហ្គេមលោកកៃសាច់រឿងកំសត់ទេអញ្ចឹងសាច់រឿងអាមេរិកកាំងឯនោះសិនតែសាច់រឿងតួកប៉ិចកប៉ុកទេយល់ហើយរឿងវាមែនតើអារឿងកំសត់ទេរឿងកំសត់ហ្នឹងកើតនៅកៅកដាលហ្នឹងយល់ហើយអញ្ចឹងបានមើលមកឃើញខ្មែរហ្នឹងកលហេមលហាមទៅធ្វើកាចះគេដល់ម៉ាឡេធ្វើកាចះគេដល់ថៃអីរត់ទៅអូស្ត្រីអូអីសមុទ្រអីក៏រុញទៅលាក់ទឹកត្រាក់អីណាយល់ហើយតួកំសត់អញ្ចឹងណាតើតាតួហ្នឹងចិត្តវាមានមโนសញ្ចេតនាវាមានភាពផ្អែមល្ហែមជាមួយនឹងអាភិបកំសត់ហ្នឹងអូបើអញ្ចឹងរស់ទៅដូចថាយើងវាក្រវាលំបាកអញ្ចឹងយើងអត់ធ្មត់តស៊ូដើម្បីម៉ែដើម្បីគ្រួសារដើម្បីអនាគតអញ្ចឹងទៅហើយដូចយ៉ាងណែទៅយ៉ាងណែអញគិតថាអូស្ដាយអាណិតក្មួយហ៎បើអញហ៎បានគិតឃើញថាក្មួយមកពីកូរ៉េអង្ការជំនន់នោះអត់លុយអត់កាក់ហើយមនុស្សដែលវាស្រឡាញ់គឺអាសាំងឡេងណែវាអត់ស្រឡាញ់ប្តីវាទេប៉ុន្តែក្នុងនាមថាវារៀបការជាមួយនឹងគេហើយវាត្រូវតែស្មោះនឹងគេហើយយល់ហើយហើយយើងទៅខឹងវាមិនបើវាអត់ស្រឡាញ់យល់ហើយប៉ុន្តែឲ្យវាទៅរើប្រុសផ្សេងវាមិនទៅទេវាស្មោះត្រង់មួយប្តីវាមិនត្រូវហើយអញនឹកឃើញថាបើអញបើដឹងការពីជំនាន់នោះណានឹកឃើញថាអាសាំងឡេងទៅយកគេមកពីកូរ៉េអីចឹងគ្នាអត់លុយអត់កាក់អីមិនបានអីមើលក្មួយផងអីក៏ផ្លិចគេផ្លិចយ៉ាងហ្នឹងអញផ្លិចឲ្យឆឹងណាមកអញនឹកក្នុងចិត្តថាអាណិតក្មួយដល់ណាប៉ុន្តែសាច់រឿងយ៉ាងណិតហ្នឹងណាសាច់រឿងវាកំសត់វាទូអាយយល់ហើយវាត្រូវឪពុកនឹងបើហែងមើលរឿងមកពីក្រៅសាច់រឿងវិញណាហែងមើលក្នុងកុនវិញណាឃើញឪពុកអាព្រំនឹងអត់ស្រឡាញ់កូនឯងទេឲ្យកូនឯងខុសអាសាំងឡេងត្រូវយល់ហ៎ល្អមើលហើយមើលកូនឯងអាប៊ុនហ៊ឿននេះអត់ឲ្យត្រូវទេឲ្យត្រូវមីកាផាឌីណោះឥឡូវទីបំផុតមីកាផាឌីមួយអាសាំងឡេងទៅមកគូវានឹងទៅហើយអាកូនឯងដែលអញធ្វើបាបនេះយ៉ាងនិតហើយនឹងអាប៊ុនហ៊ឿននេះនៅជាមួយអញមកឃើញទេឃើញសាច់រឿងលោកកៃទេ
ប៉ុន្តែអញមានកំហុសដែរអត់ទេពីព្រោះអញអញគិតឲ្យមនោសញ្ចរិតទៅឃើញរិទ្ធវិញចុងអញគិតឲ្យមនោសញ្ចរិតទៅអញឃើញអប៊ុនហ៊ុនអញ្ចឹងអញប្រតិកម្មទុនអប៊ុនហ៊ុនអញ្ចឹងទៅអប៊ុនហ៊ុនវាមិនសូវចេះតវ៉ារកខុសរកត្រូវអីបើថាប៉ះលើខ្លួនវាវាអត់ធ្មត់ណាបើមីកវ៉ារីអត់ទេបើសាំងឡៃអត់ទេអូតប៉ះខ្លួនវារកខុសរកត្រូវណាស់រកតខ្ទៀតចេញពីទូកយល់ទេវាមានខ្លួនណោះដល់ពេលអញ្ចឹងទៅក៏អញមិនបានគិតច្រើនដែរអប៊ុនហ៊ុនអីអត់បានគិតពីអប៊ុនហ៊ុនច្រើនដែរអញគិតមើលសពសពទៅគឺថាសាច់រឿងវាត្រូវអញ្ចឹងទេអាព្រំនឹងវាផ្លេចអញ្ចឹងមានន័យថាដោយមនោសញ្ចរិតអាព្រំក៏អត់មានទោសដែរប៉ុន្តែបើអញអត់ផ្លេចទេមិនបានរឿងកំសត់វាលេងយ៉ាងណាក៏អត់មានរឿងកំសត់លេងអាប៊ុនហ៊ុនក៏អត់មានរឿងកំសត់លេងអញ្ចឹងណាអាតួជួបរឿងកំសត់ហ្នឹងអាសត្វតួឯងទេហើយហែងអាធ្វើបុណ្យឡើងចង់ឡើងឋានសួគ៌ជាតិក្រោយឲ្យមានទៀតអីអត់ទេពូមិនតួឯងអាតួឯងអស់ហ្នឹងសត្វកំសត់យល់ទេប៉ែមទៅហែមក្នុងរឿងហ្គេមលោកីអត់មានសុបាយហើយរស់ក្នុងលោកីហ្នឹងបានសុខផងទេតែរស់សុបាយហ្នឹងមានតែផ្អែមល្ហែមនឹងអាភិបកំសត់នឹងទេយល់ទេអញណាផ្អែមល្ហែមតាំងពីតូចមកមុនដំបូងគេបំផុតគឺម៉ែពេលអាយុ7ឆ្នាំអើញស្លាប់ទៅថាអញរត់ម៉ែនោះអណិតនឹកឃើញថាម៉ែគាត់ពឹងឪដល់ពេលឪស្លាប់ទៅបាត់ដូច្នេះម៉ែគាត់អត់ទីពឹងដល់ពេលរៀងធំតិចដូចថាជួយម៉ែបានច្រើនមែនតើលហូតដល់ធំលហូតដល់មានលុយមានកាក់ជួយម៉ែបានសុបាយចិត្តណាដូចថាដើរតួជំនួសឪដើរតួឲ្យម៉ែពឹងជំនួសឪសុបាយចិត្តអញ្ចឹងបានរស់នៅកើតក្នុងហ្គេមលុកីផ្អែមល្ហែមហើយអញឃើញគេទាំងអស់គ្នាឲ្យតម្លៃងាប់ទៅឲ្យងាប់ទៅតាំងគេយំហ៎គេយំរៀបរាប់ថាម៉ែគេកាលពីមុនគេនៅជាមួយម៉ែគេនឹងម៉ែគេពេលគេទៅណាបាត់នឹងម៉ែគេតែលហូនសួននាំអីចេះចុះមកដល់ផ្ទះវិញម៉ែដាំបាយអោស៊ីអីចេះចុះសពគ្រប់ទាំងអស់ឥឡូវបាត់ម៉ែហើយអត់មានពីណាដាំបាយអត់មានពីណាខ្វល់ពីកូនអញគ្មានអញចង់ទេហ៎អញគ្មានអារម្មណ៍នឹងទេហ៎អញស្ដាយថាមិនបានជួយម៉ែប៉ុណ្ណេះមិនបានជួយម៉ែប៉ុណ្ណោះតាំងពីក្មេងណាម៉ែឲ្យតែខឹងអញនេះឲ្យជួយអូអត់លើអញលេងឲ្យជួយយំមកភ័យដឹងចំណុចខ្សោយអញលេងឲ្យជួយអញណាយល់ទេគឺថាសាច់រឿងលោកកៃនឹងសាច់រឿងកំសត់ហ្មងបើតួណាសំបាយនឹងកំសត់ហ្នឹងបានរស់កើតហើយត្រូវគិតឲ្យត្រឹមត្រូវណាដំបងដៃបំផុតគឺគិតចេញមកពីអត់ខ្លួនអានោះឬគុលវាចេញទេប៉ាមកចេញឬគុលគិតមិនបានសកម្មភាពនិងវិចារជាក្រោយមនោមុនមនោសច្ចរិតមនោសច្ចរិតមានន័យថាមនោអត់អញខ្សែមិញដល់អត់អញអត់មានខ្លួនជាសត្វយល់ទេគិតបើទោះបីគិតនឹងខុសក៏មនោសច្ចរិតដែរគិតខុសគឺមានន័យថាកំហុសសច្ចរិតទេយល់ទេដោយអញឲ្យយនិតខុសអញ្ចឹងបើអញបានព័ត៌មានតែប៉ុណ្ណឹងអញឲ្យត្រូវមិនយល់ទេអញថាវាមានដៃគូមានសង្សាររួចទៅហើយហើយចុះតបបាក់ចិត្តចំហមឈុំអញ្ចឹងអាល្អទាំងអស់អញថាយនិតណាឈាមវាក្របឈាមវាក្របឈាម LDP ហ្មងអញចង់និយាយថាម៉េចអញចង់និយាយថាវាតាអត់ LDP រស់មិនកើតទេវាយវាឲ្យងាប់រុញវាទៅក្រៅ LDP ងាប់វាមិនចេះរស់ទេវាមិនព្រមទេគឺថាវារស់នៅជាមួយពួកអខូចនឹងមិនកើតទេជាមួយគណៈបព្វប្រជាជនក៏មិនកើតជាមួយហ្វុនរំបាច់ក៏មិនកើតជាមួយសំរងស៊ីក៏មិនកើតយ៉ាងនេះនឹងឈាមជ័រជា LDP ហ្មងប៉ុន្តែបញ្ហាអញមើលឃើញថារឿងបាក់ចំហបេះដូងហ្នឹងតាមពិតវាមានចំហបេះដូងណាវាអត់ទាន់មានប៉ុណ្ណាយល់ទេវាទូហើយយើងឃើញថាវាមានសំសាររួចហើយតែតាមពិតវាអត់ស្រាញ់ណាហើយឃើញវាចម្លែកខុសគេដែរ
បើស្រីបើកាកៃកាកៃគេពិបាកសរសេររឿងពេកអញ្ចឹងដើម្បីឲ្យឃើញថាមនុស្សស្រីដែលប្រុសស្រឡាញ់អញ្ចឹងគឺថាគេសរសេរពីរូបកាកៃហ្នឹងណារូបកាកៃហ្នឹងស្អាតចេះចុះអីទាំងអញ្ចឹងទៅក្លិនក្អូបអាណាបានដេញមួយកាកៃមួយថ្ងៃវាក្អូបអីអញ្ចឹងទៅស្រឡាញ់អញ្ចឹងប៉ុន្តែយ៉ាងនេះហ្នឹងដូចកាកៃហ្នឹងគឺថាប្រុសអត់ទៅឃើញស្រឡាញ់វាហ្មងហើយប៉ុន្តែដល់ពេលភាពជាក់ស្ដែងថាយ៉ាងនេះល្អដូចកាកៃដែរថាអត់ទេយល់ទេប៉ុន្តែច្រឹកវាហ្នឹងគឺថាវាមុតផិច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 ឆ្លោតតមហ្នឹងប្រុសឃើញអញ្ចឹងស្រឡាញ់យល់ទេទៅណាស្រឡាញ់ទៅណាស្រឡាញ់ដល់ពេលក្នុងរឿងពិបាកពយល់ថារបៀបម៉េចដែលប្រុសស្រឡាញ់ហ្នឹងដល់ពេលអញ្ចឹងធ្វើកាកៃនោះស្អាតទៅរូបស្អាតទៅមិនទេយ៉ាងនេះហ្នឹងហើយចំទូហើយគឺមានន័យថាមនុស្សប្រុសឃើញវាស្រឡាញ់យល់ទេប៉ុន្តែវាមិនមែនឲ្យរឹកប្រុសទេមនុស្សប្រុសស្រឡាញ់ច្រើនស្រីសួរយ៉ាងនេះហ្នឹងគឺស្រីមកវាព្រមហ៎រកពីណាដើរតួហ្នឹងមិនបានធន់អត់បានធន់បានរឿងធំជាងគេស៊ូទ្រាំមិនបានរឿងធំជាងគេមិនរឿងវាពិបាករឿងលុយកាក់រឿងអីនោះទេរឿងធំជាងគេគឺគ្រួសារវានេះគ្រួសារវាហ្នឹងគឺមិនមែនអាគ្រួសារកំណើតវាទេគ្រួសារអលីភីវានេះឲ្យតែវាមកគឺមុខមើលមុខមិនឲ្យក្រោយមើលនិយាយថាវាមាត់ជិះចូលគ្រួសារវាហ្នឹងដែលអញនិយាយថាវាជាអលីភីទាំងសាច់ទាំងឈាមហ៎អញ្ចឹងគ្រួសារវាអលីភីនឹងហើយវាចេញពីអលីភីរួមកាត់ទេចុះបើគ្រួសារវាចូលមកដើមផ្នែកកន្ទុយផ្នែកមើលវាហ្នឹងហើយអញគិតមើលទៅ5 6ឆ្នាំចិត្តវាដែលស្រឡាញ់អាសង្ឃលេងវាគាត់ស្រឡាញ់តាវាអត់ទៅរើឆានអាសង្ឃលេងណាយល់ទេគឺវាស្មោះត្រង់នឹងប្តីវាយល់ទេប៉ុន្តែនៅក្នុងអារម្មណ៍វាទេវបុត្រជីសេសរប្រេចបុត្រអាសង្ឃលេងហ៎ដល់ពេលអញ្ចឹងវាលាក់ទុកក្នុងអារម្មណ៍វាហ្នឹងអាចិតស្រឡាញ់ហ្នឹងយល់ទេហើយដល់ពេលអញ្ចឹងសួរគ្នាកំសត់ប៉ុណ្ណាក្នុងគ្រួសារភ្នែកមើលមកឡោតយល់ទេហើយចាញ់រាយគ្រួសាររស់មិនកើតរស់ជាមួយ CP រស់ជាមួយអាសង្គ្រោះជាតិរស់មិនកើតរស់មានតែគ្រួសារអលីភីនឹងមួយទេហើយអាគ្រួសារអលីភីគេឲ្យល្អតែអាសង្ឃលេងបាត់ហើយវាដឹងថាអាសង្ឃលេងហើយនឹងវានឹងគឺអាសង្ឃលេងខុសច្រើននឹងវាដោយថាហើយវាពីកូរ៉េមកថាមកសុកខ្មែរភូតវាថាសាលាធ្វើឲ្យអីហើយវាយកមកកវត្តចោលគឺថាគ្នានៅមួយឆ្នាំ10ខែទៀតគ្នាត្រូវមើលម៉ែមើលអីផងឲ្យលុយឲ្យកាក់ទៅម៉ែផងហើយដល់ពេលយកគ្នាមកចោលគ្នាបាក់បណ្ណាយល់ទេប៉ុណ្ណឹងហើយវាអត់ដែលនិយាយឯងវាអត់ដែលនិយាយថាសាំងលេខ្រួយយល់ទេតើវាអត់ស្មុតបណ្ណាតួអញ្ចឹងណាហើយរោនៅមនុស្សលោករោបានណាស្រីដែលមនុស្សប្រុសឃើញស្រឡាញ់ហើយងាយហោឯងយល់ទេគឺថាវាទាល់សម្ដីវានឹងផាច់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 សម្ដីវាឆ្លើយតបគឺមានន័យថាមនុស្សដាក់មកគេដាក់វាដាក់ទៅភុំដាក់ទៅភុំទាល់តែវាមានអារម្មណ៍គិតយល់យល់ទេអារម្មណ៍គិតយល់គឺអត់អញអញ្ចឹងស្រីដែលមានលក្ខណៈបែបហ្នឹងបញ្ញាផងទុបទល់ជាមួយនឹងគ្រួសារដែលមើលវាមិនមិនផងមាននឹងតួឯងចាថាតល់តយកពីព្រមមកដាក់តួនឹងបណ្ដានយល់ទេដោយអាប៊ុនហ៊ឿនចឹងដែរអាប៊ុនហ៊ឿនទៅយកផារីមកតាមប៉ិតអាផារីអត់យល់អលីភីទេយល់ទេអាប៊ុនហ៊ឿនតាទៅយកមកហ្នឹងស្រឡាញ់គេនោះទៅយកមកហ្នឹងគឺថាអើបង្រៀនឲ្យថតផងបង្រៀនឲ្យកាមេរ៉ានោះអាប៊ុនហ៊ឿនងន់នោះហើយមកអញនឹងចេញលុយឲ្យទៅរៀនសាព័ន្ធមានថាអីអស់មីខ្វាឌីហ្នឹងគឺថាវាមិនស្ដាប់អលីភីឲ្យរំភើបចិត្តឲ្យមកចូលអលីភីទេយល់ទេគឺអាប៊ុនហ៊ឿនទៅយកវាមកតាំងមិនយល់នោះយល់ទេដល់យកមកយូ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 ទៅមីខ្វាឌីអន់ចិត្តអាប៊ុនហ៊ឿនហ្នឹងគឺថាមុនដំបូងតលាក់អាប៊ុនហ៊ឿនទៅកូនក្រុមវាមេប្រធានថតអា
ទម្លាក់ប៊ុនហឿនទៅកូនក្រុមអាប៊ុនហឿនអត់មកទៀតកូនក្រុមវាយល់ដែរយល់ហើយដល់តែពេលយូរយូរវាថាឃើញមុខអាប៊ុនហឿនមិនបានកំចាត់ចេញពីកូនក្រុមនឹងទៀតយល់ហើយអាប៊ុនហឿនអត់និយាយទៀតទៅសុំវល់គេត្រូវគ្នាវិញអីអត់ព្រមទៀតហើយអាប៊ុនហឿនណារឿងវាគឺថាមានអនុសាវរីយ៍មួយអញរឿងវានិយាយនឹងផាល់ថកនឹងមួយទូទេរឿងហ្នឹងដូចមានកធឿតឲ្យអីអញនឹងទូទេប៉ុន្តែទឹកចិត្តវាធំណាស់យល់ឡាអាប៊ុនហឿនវារឿងផាល់ថកនឹងទូទេរឿងក្នុងផាល់ថកប៉ុន្តែនៅពេលនោះគេរត់ចោលអញអស់លេងក្នុងផាល់ថកនោះរត់អស់លេងនៅសល់តែអាប៊ុនហឿនមួយជួយតតាំងពូជួយតតាំងពូអញចេះឆ្ងល់ថាពីណាក៏ល្អមែនណាជួយតតាំងអញក៏សប្បាយមែនណាអនុសាវរីយ៍តំបងដៃដែលវាផ្ដល់អនុសាវរីយ៍ផ្ដល់អាឡែងអាផ្អែមល្ហែមនឹងឲ្យគឺអានោះតំបងដៃនោះដល់វាថាខ្ញុំប៊ុនហឿនខ្ញុំប៊ុនហឿនវាដាក់ឈ្មោះក្នុងផលថោកនោះឈ្មោះអីទេអញអត់ចាំឈ្មោះវាហើយអាប៊ុនហឿននោះក៏អញមិនសូវស្គាល់ទៀតវានៅសាកាតំបងដៃអញស្គាល់ទេអានឹងអនុសាវរីយ៍ទី1អនុសាវរីយ៍ទី2គឺវាឲ្យគឺឲ្យថ្លើមនេះទៅអានងវាឃើញអញយំពេកយកអានងវាឈឺវាថាពូយកថ្លើមខ្ញុំទៅដូរឲ្យបងនងទៅអូយអញស្រួលយំមិនថាប៊ុនហឿនគឺថាក្មួយទាំងអស់គ្នាមិនមែនយកថ្លើមពីមួយទៅដាក់មួយទេធ្វើអញ្ចឹងអត់កើតទៅមួយយំអញយំយំអញស្នោះចិត្តវាយំនឹងអញស្នោះចិត្តវាហើយប៊ុនហឿនវាអត់ចេះអត់ចេះរៀបរាប់ច្រើនទេដូចយ៉ាងណែចឹងអានឹងក៏តួយកមកពីព្រំដែរវាអត់ចេះរៀបរាប់ច្រើនទេអានឹងអនុសាវរីយ៍ទី2អនុសាវរីយ៍ទី3គឺអនុសាវរីយ៍កពើហ្នឹងគឺកពើហ្នឹងវាទៅលេងតាថ្ងៃនោះគេចាប់13ញ៉ាំវាទៅលេងតាតាចាប់ប្រាយគឺរត់អស់រត់ឡើងភ្នំរត់អស់អាប៊ុនហឿនអត់រត់វាថាចាប់ហើយចាប់ហើយចាប់ទាំងអស់គ្នាឃើញចិត្តវាទីបំផុតគេចាប់តែមែនជាប់គុកជាមួយគេនោះមួយឆ្នាំនោះទៅអនុសាវរីយ៍វាហើយនឹងអនុសាវរីយ៍លក់ចង្គួយហ្នឹងគេធ្វើបាបអាប៊ុនហឿនអីអីច្រើនណាស់អញពីអ្នកអាប៊ុនហឿនដូចអើហឹងកូននេះហើយរឿងអីអញភ្លេចវានេះទៅអោបតែមីកាផារីហ្នឹងទៅកូរ៉េទៅណាក៏មីកាផារីចាត់ចែងរហូតទម្លាក់អាប៊ុនហឿនរហូតតាមផ្លូវហ្នឹងអត់ឲ្យអាប៊ុនហឿនទៅឯងឃើញមុខអាប៊ុនហឿនធន់កើតហើយអញអោបតកូនគេហ្នឹងអោបអាសាំងលេងមួយអោបមីកាផារីមួយអឺឃើញហ៎គឺថាដល់ពេលអញគិតទៅសាច់រឿងទេគឺថាវាមានរឿងកំសត់អញ្ចឹងបើសិនណាជាអញមើលតាន់ចំណងនោះវាមិនមានរឿងកំសត់ទាំងមីយ៉ាណែតហើយទាំងអាប៊ុនហឿនហ្នឹងយល់ឡើយអញ្ចឹងវាទូអាយទេបែមហែមយល់ឡើយអញ្ចឹងមិនអញថារឿងអីទាំងអស់ហើយគិតពីដំបូងដៃទៅដោយមនោសុចរិតមានន័យថាដោយអារម្មណ៍អត់អញទៅអញក៏អញ្ចឹងដែរគិតមើលព្រមផងខុសមួយកូនខុសមួយអបិនហឿនខុសមួយយ៉ាណិតប៉ុន្តែសួរអញសើកម្មណាស់មនោសុចរិតណាស់អានឹងហើយដែលអញប្រាប់ថាខុសនឹងហើយត្រូវបើកុំតាអញខុសអញ្ចឹងមិនបានសាច់រឿងអបិនហឿនលេងមិនបានសាច់រឿងអយ៉ាណិតលេងយល់ហើយខុសនឹងហើយត្រូវបើត្រូវខុសបាត់ហើយអញ្ចឹងរាល់ទង្វើរបស់ហែងទាំងអស់គឺថាចេញដំណើរទៅពីដំណើរពីអត់ខ្លួនយល់ទេរស់នៅដើម្បីខ្លួនឯងរស់នៅដើម្បីខ្លួនឯងមិនអត់ខ្លួនផងណាអញ្ចឹងគិតអញ្ចឹងអាហ្នឹងគេហៅមនោសុចរិតចេញពីមនោសុចរិតទៅបានរស់នៅត្រូវមនោសុចរិតកាយសុចរិតវិច័យសុចរិតយល់ទេដើម្បីឲ្យអត់មានខ្លួនហ្នឹងមិនស្រួលទេណាហាតោះសាប់ធយល់យូហ៎យល់ហ៎អញ្ចឹងហើយបានអាស្លាប់ទៅអត់មានខ្លួនហ្នឹងអរិយបុគ្គលថ្នាក់ទី1នរោបាត់ទ្វាព្រោះវាមិនងាយមានណាបានទេយល់ហ៎ហើយទៅនិយាយមួយអាខ្ជាមួយអីថាអញបើយល់មនុស្សឲ្យបានសោតាសោតាបុគ្គលជាអរិយបុគ្គលថ្នាក់ទី1អូគេសោយងាត់គេថាឯណាខំវាស្នាជេរជេរគេហ្នឹងឯណាអាចពយលបានសោតាបានអរិយបុគ្គលថ្នាក់ទី1សត្វអរិយបុគ្គលហ្នឹង
លែងលាបម្សៅលែងអីអស់ហ្នឹងលាបលែងកើតហ្នឹងយល់ទេអញ្ចឹងហើយគិតហេតុផលត្រូវគិតឲ្យត្រូវដបងដៃមកផុតគឺត្រូវពីវិញ្ញាណអត់អាញ់ទៅអត់មានខ្លួនជាសត្វទៅអនត្តានោះអនិច្ចំទុក្ខំអនត្តានោះមេគុណវាគឺអនត្តាហ្នឹងយល់ទេសំខាន់ណាស់អាហ្នឹងឲ្យតាគេនិយាយមកហើយគិតក្នុងអារម្មណ៍អយុលរបស់ហើយភ្លាមមានខ្លួនអត់អីធ្វើបន់ឡើងឋានសួគ៌មានខ្លួនហ្នឹងយល់ទេណាយើងធ្វើអញ្ចឹងទៅយើងគ្រាន់តែអត់ធ្មត់ទៅគេជាយើងដើរចេញទៅយើងឈ្នះហើយអត់មានខ្លួនទេសត្វអត់មានខ្លួនឲ្យតែស្ដាប់អញ្ចឹងឲ្យធ្វើតាមហើយមានខ្លួនណាមានខ្លួនណាទៅរក់ឡើយល់ទេហ្គេមលោកកៃហ្នឹងជាហ្គេមគិតថាផលឥឡូវបងប្អូនគិតថាផលទៅមើលវាសំដែរហាត់ផលវាសំដែរដល់ទីបញ្ចប់ហើយនៅយ៉ាណិតគឺវាអាចដោះផ្លូវចិត្តវាពីរឿងអាសង្លេងហ្នឹងថាទេវបុត្រវាហ្នឹងគឺមនុស្សអាចទេវាដោះផ្លូវចិត្តរួចនៅវាបានយល់នៅពូបានយល់ពីវាហើយនៅហើយវាដោះផ្លូវចិត្តរឿងគ្រួសាររបស់វាហ្នឹងបានយល់ពីវាហើយនៅគឺថាវាដល់ពេលជួបជុំគ្រួសារវាហើយរឿងផ្លូវចិត្តរបស់វាជាមួយអាសង្លេងហ្នឹងក៏វាដោះរួចហើយទេវបុត្រសេះសរវាហ្នឹងគឺអាចទេមិនបានកើតទេសាច់រឿងវាចង់បញ្ចប់វាចាញ់មកអញ្ចឹងអញ្ចឹងរឿងរបស់វាមួយគឺចប់តាមពូបាទវាដោះផ្លូវចិត្តរឿងអាសង្លេងក៏ហើយរឿងពូជាឪវាហ្នឹងបានយល់ពីវាហើយរឿងបងប្អូនវាក៏បានយល់ពីវាហើយរឿងអបិនហ៊ឿនអបិនហ៊ឿនមកមីខ្មើតចុងក្រោយយើងដឹងថាមីខ្មើតហ្នឹងអញធំហើយយើងបានស្គាល់អបិនហ៊ឿនថាវាមិនម៉េចហើយសាច់រឿងរបស់អបិនហ៊ឿនយើងបានយល់ហើយគ្រួសាររបស់វាហ្នឹងបានយល់ពីអបិនហ៊ឿនអស់ហើយដល់ពេលអញ្ចឹងគិតមើលទៅតើសាច់រឿងដល់ទីបញ្ចប់ហើយនៅរឿងអាព្រំហ្នឹងជាតួឯងហ្នឹងសាច់រឿងវាជួបជុំគ្រួសារដល់ទីបញ្ចប់ហើយនៅវាល្មមដល់ទីបញ្ចប់ហើយហេតុផលអើបើទីបញ្ចប់ហើយទឹកលិចលោកនោះហើយពូបានឈានមកហើយជាទីបញ្ចប់យល់ទេតោះប៉ុណ្ណឹងហ៎